សួស្តីទាំងអស់គ្នាថ្ងៃនេះយើងមករៀនគូក្បាច់ខ្មែររបស់យើងបន្តទៀតហើយនៅក្នុងក្បាច់នេះខ្ញុំនឹងរៀនគូទាក់ទងជាមួយនឹងក្បាច់សបកតពាំងនៅក្នុងសភៅនេះគេបញ្ជាក់យើងដែរក្បាច់មួយហ្នឹងយើងអាចហៅថាក្បាច់សបកតពាំងឬក៏ទម្រង់សបកតពាំងហើយក្បាច់មួយនេះគេដកស្រង់ចេញពីសបកតពាំងមកតបកហើយយកមកច្នៃបន្ថែមឬក៏បបែកទៅបានជាច្រើនក្បាច់ទៀតអូខេអញ្ចឹងនៅក្នុងហ្នឹងអ្វីដែលគេបញ្ជាក់មកខ្ញុំមើលពីក្នុងសភៅហ្នឹងក្បាច់តពាំងនេះតបកតពាំងនេះយើងអាចគូបានពីររបៀបអញ្ចឹងខាងលើនេះរបៀបយើងអាចគូបានរបៀបមួយនេះយើងមើលចំណុចខាងលើនេះហើយមួយទៀតយើងអាចគូបានរបៀបបែបនេះខ្ញុំគូសាកមើលមិនដែរអញ្ចឹងយើងសាកទៅរៀនគូទាំងអស់គ្នាតែម្ដងខ្ញុំទៅគូថ្មីមួយសាកទៀតដោយខ្ញុំនឹង follow ទៅតាមការណែនាំតាមសភៅក្បាច់ខ្មែររបស់យើងអញ្ចឹងនៅក្នុងនេះខ្ញុំគូកាឡារបស់វាសិនខ្ញុំគូវា3ត្រង់អញ្ចឹងណាអូខេទៀតតោះបានចឹងហើយខ្ញុំគូកាត់ទៅនេះអូខេបងប្អូនបន្ទាប់ពីបានចឹងហើយនេះខ្ញុំគូរៀនគូតម្រុំទី1នេះខ្ញុំរៀនគូតាមតម្រុំទី2ចឹងបើយើងមើលទៅរបៀបនៃការគូរបស់គេក្បាច់សបកពាំងយើងគូស្របទៅតាមបន្ទាត់ហ្នឹងចឹងមកប៉ុន្តែកន្លែងដែលយើងត្រូវចិត្តចង់នេះគឺត្រង់ចំណុចខាងលើចង់ខាងផ្នែកចុងនៃក្បាច់យើងចឹងនេះខ្ញុំពីបាត់យើងព្រៀងចឹងបាត់នេះអូខេនេះតម្រុំទី1មានលក្ខណៈបែបហ្នឹងខ្ញុំទៅគូតម្រុំទី2យើងចែកក្លឹបនេះជា2ទៀតគូថា
Ok ទាំងអស់គ្នានេះគឺជាទម្រង់ក្បាច់តបតពាំងរបស់យើងមើលទៅមានលក្ខណៈដូចជាសាមញ្ញទេប៉ុន្តែជាក់ស្ដែងនៅពេលដែលយើងគូរឃើញថាវាអត់សាមញ្ញដូចអ្វីដែលយើងឃើញទេ